ជំរាបសួរបងប្អូនទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាសុខសប្បាយអត់បាទថ្ងៃនេះខ្ញុំធ្វើដំណើរមកកំសាន្តនៅជ្រោះទឹកឈូខេត្តកពតបងប្អូនទាំងអស់គ្នាបាទទេសភាពស្អាតមែនតើបងប្អូនណាបាទហើយក៏ឆ្លៀតធ្វើវីដេអូនេះមួយបាទធ្វើវីដេអូនេះមួយដើម្បីចែករំលែកបងប្អូនទាំងអស់គ្នាសម្រាប់អ្នកថ្មីដែលធ្វើ YouTube បាទពីកន្លឹះខ្លះបាទពីកន្លឹះខ្លះដើម្បីបងប្អូនទាំងអស់គ្នាឆាប់ទទួលគ្រប់គោលការណ៍បាទទទួលគ្រប់គោលការណ៍គ្រប់ម៉ោង subscriber គ្រប់ subscriber បាទខ្ញុំចែករំលែកបទពិសោធន៍និងកន្លឹះមួយចំនួនសម្រាប់បងប្អូនអ្នកដែលថ្មីបាទដើម្បីធ្វើ YouTube ឆាប់ទទួលបានជោគជ័យកត្តាចាំបាច់ដូចគឺបងប្អូនត្រូវចេះផលិតវីដេអូឲ្យបានស្អាតបាទវីដេអូបានស្អាតតាក់ទាញទន្ទឹមនេះបងប្អូនទាំងអស់គ្នាក៏ត្រូវចេះកំណត់នៅ thumbnail បាទ thumbnail បាទកំណត់ thumbnail ឲ្យបានស្អាតផងដែរហើយ thumbnail ហ្នឹងយ៉ាងម៉េចដែរបងប្អូន thumbnail គឺជាទាំងដែលបង្ហាញមុនដែលយើងចូលទៅកាន់វីដេអូអញ្ចឹងការបង្ហាញ thumbnail គឺបងប្អូនទាំងអស់គ្នាត្រូវដាក់រូបបងប្អូនទាំងអស់គ្នាឲ្យធំដូចរូបខ្ញុំអញ្ចឹងណាបងប្អូនទាំងគ្នាបាទដាក់ឲ្យធំអញ្ចឹងឲ្យគេឃើញច្បាស់បាទជៀសវាងការដាក់រូបថតបងប្អូនទាំងគ្នាទូចពេកគេមិនសូវចាប់អារម្មណ៍បងប្អូនទេបាទហើយនេះគឺលើកទី1ទី2សូមបងប្អូនកុំទៅសេរាយរ៉ាប់អក្សរច្រើនពេកបាទសេរាយរ៉ាប់អក្សរនៅលើ thumbnail ច្រើនពេកអញ្ចឹងធ្វើឲ្យអ្នកទស្សនាវីដេអូបងប្អូនគេអត់សូវចាប់អារម្មណ៍ដោយសារអីបងប្អូនអរគ្នាបានបកស្រាយច្រើនពេកនៅក្នុងវីដេអូនៅលើ thumbnail អញ្ចឹងគេមើលទៅគេអត់ចាប់អារម្មណ៍ទេគឺបងប្អូនជាយាមរកពាក្យដែលខ្លីហើយបង្កប់អត្ថន័យនៅក្នុងវីដេអូបងប្អូនដើម្បីឲ្យទាញចិត្តរបស់អ្នកទស្សនាឲ្យបានគេចូលមើលវីដេអូបងប្អូនបាទនេះកន្លឹះទី2ចំណែកឯកន្លឹះទី3បងប្អូនទាំងអស់គ្នាត្រូវមានន័យថាដើម្បីទទួលបាន subscriber បងប្អូនទាំងអស់គ្នាត្រូវតែចុចបេះដូងឬក៏ reach heart ចុចបេះដូងលើ comment ដែលគេ comment នៅលើវីដេអូរបស់បងប្អូនអញ្ចឹងបានន័យថាបងប្អូនបានតាក់ទាញបាទបានឃើញ comment របស់គេបានតាក់ទាញចិត្តគេឲ្យស្រឡាញ់វីដេអូបងប្អូនតាមរយៈការ reach បេះដូងឬក៏ reply សំណួរនឹងចម្លើយនៅលើ comment របស់គេអញ្ចឹងគេក៏នឹងអាចតំណាក់តំណងគេអាចផ្ដល់ subscriber ជូនបងប្អូនណាបងប្អូនទាំងគ្នាបាទហ្នឹងគឺលើកទី3មួយទៀតដែរគឺបងប្អូនអាចយក channel របស់បងប្អូនcomment នៅលើ channel គេធំបាទ channel គេធំហើយភាគច្រើនគឺ channel បរទេសដើម្បីឲ្យវីដេអូរបស់យើង rank នៅបរទេសបាទrank ជាមួយនឹង channel គេធំណាបងប្អូនគ្នាគឺយក channel បងប្អូនទៅ comment របៀបជាពាក្យសួរសុខទុក្ខឬក៏ការចែកម្លែកសរសើរគេអញ្ចឹងទៅឃើញបងប្អូនគ្នាជៀសវាងការ comment សាប់កាលណា comment សាប់បងប្អូនអរគ្នានឹង ban គេ ban គឺ channel របស់គេអញ្ចឹងគេលុប comment បងប្អូនចោលហើយណាបងប្អូនគ្នាជៀសវាង comment សុំ subscriber ពីគេណាបងប្អូនគ្នាអញ្ចឹងបងប្អូនគ្នា comment ជាសួរសុខទុក្ខអីអញ្ចឹងទៅបាទ comment ជាសួរសុខទុក្ខ comment ជាសរសើរអ្នកដែលផលិតវីដេអូបានល្អដូច្នេះនៅពេលដែលបងប្អូន comment នៅលើវីដេអូគេអញ្ចឹងមានអ្នក comment ច្រើននៅក្នុងនឹងអញ្ចឹងមានន័យថាអ្នកដែល comment នៅខាងនោះក៏គេអាចមើល comment របស់យើងនៅក្នុងវីដេអូរបស់គេនឹងដែរអញ្ចឹងអ្នកដែល comment ក្នុងវីដេអូទាំងប្រហែលឃើញ comment បងប្អូនដែរអញ្ចឹងណាបាទហ្នឹងគឺទី4ខ្ញុំធ្វើវីដេអូខ្លីនេះដើម្បីចែកម្លែកដល់បងប្អូនអ្នកដែលថ្មីទេសម្រាប់អ្នកដែលចាស់គាត់អាចមានចំណេះដឹងច្រើនជាងខ្ញុំឬក៏បទពិសោធន៍ច្រើនជាងខ្ញុំតែខ្ញុំគឺឆ្លងកាត់រយៈពេលខ្លីដែរទេបាទឆ្លងកាត់រយៈពេលខ្លីដែរទេហើយក៏មិនទាន់ជោគជ័យខ្លាំងនៅលើវិស័យ YouTube ដែរប៉ុន្តែខ្ញុំដើរមុនខ្ញុំដឹងរឿងមួយចំនួនអញ្ចឹងខ្ញុំធ្វើការចែកចម្លែកសម្រាប់អ្នកដែលថ្មីសង្ឃឹមថាវីដេអូមួយនេះមានអត្ថប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាមានអត្ថប្រយោជន៍ដល់អ្នកថ្មីដែលទើបចាប់ដើមរក YouTube ហើយក៏ជួនដំណឹងមកផងដែរថាថ្មីនេះក្រុមហ៊ុន YouTube ចាប់ដើមបើក ad
បើកពាណិជ្ជកម្មនៅប្រទេសកម្ពុជាយើងវិញហើយបាទដូច្នេះបងប្អូនដែលព្យាយាមផលិតវីដេអូដែលថ្មីទៅសូមបងប្អូនកុំអស់សង្ឃឹមណាបងប្អូនគ្នាបាទអញ្ចឹងកាលណាផលិត channel បានបងប្អូនព្យាយាមហុសវីដេអូដែលថ្មីដែលល្អនោះនឹងមានអ្នកចូលមើលច្រើនបាទហើយបងប្អូនក៏អាចរកចំណូលបានច្រើនពី YouTube ផងដែរដោយសារអីឥឡូវកម្ពុជាយើងទទួលបាន ad វិញហើយ Facebook ad សំទោស YouTube ad បាទ advertising នៅលើវីដេអូរបស់បងប្អូនដោយសារអីក្រុមហ៊ុន YouTube ចាប់ដាក់ ad នៅស្រុកខ្មែរវិញហើយណាបងប្អូនគ្នាដូច្នេះបងប្អូនអរគ្នាសូមព្យាយាមធ្វើឲ្យអស់ពីចិត្តណាសូមព្យាយាមធ្វើឲ្យអស់ពីចិត្តព្យាយាមផលិតអ្វីដែលថ្មីអ្វីដែលចែករំលែកចំណេះដឹងបទពិសោធន៍របស់បងប្អូនទៅអ្នកដែលថ្មីដែលអ្នកមិនទាន់ចេះឲ្យគាត់ចេះដោយបងប្អូនដែរនឹងប្រៀបដូចបងប្អូនបានធ្វើបុណ្យមួយដូចនេះដែរបាទដោយបងប្អូនបានធ្វើបុណ្យមួយដែរដោយសារអីបងប្អូនបានធ្វើចែករំលែកចំណេះដឹងចែករំលែកចំណេះដឹងបងមានតែចំណេះដឹងទេដើម្បីឲ្យប្រទេសមួយរីកចម្រើនមានតែការចែករំលែកចំណេះដឹងឯងបាទនេះបងប្អូនចេះបងប្អូនចែកឲ្យអ្នកដែលអត់ចេះអញ្ចឹងគាត់ព្យាយាមធ្វើដូចបងប្អូនដែរដូច្នេះការជោគជ័យមិនមែនបានជោគជ័យតែបងប្អូនទេបាទជោគជ័យតែបងប្អូនទេជោគជ័យតែម្នាក់ឬពីរនាក់ទេគឺចែករំលែកបានពីទូទៅការចែករំលែកចំណេះដឹងគឺធ្វើឲ្យមនុស្សទទួលបានចំណូលមិនចេះរីស្ងួតទេបងប្អូនបាទចេះរីស្ងួតទេដូច្នេះសូមបងប្អូនអ្នកដែលថ្មីព្យាយាមធ្វើ YouTube បាទព្យាយាមធ្វើ YouTube ផលិតវីដេអូ content ល្អសម្រាប់ចែករំលែកបទពិសោធន៍ចំណេះដឹងបន្តទៀតបាទសូមអរគុណ